បទានុក្រម រៀនពាក្យ និងអត្ថន័យរបស់ពាក្យ ហ ហអើ ហើរ និង រ ហើរ ហើរ ថ្នាក់ពាក្យជាកិរិយាសព្ទ កិរិយាសព្ទ មួយទៀតថ្នាក់ពាក្យជាគុណនាម គុណនាម តើហើរមានន័យដូចម្តេច? ហើរ ថ្នាក់ពាក្យជាកិរិយាសព្ទមានន័យថា ទៅឯអាកាសដោយកម្លាំងស្លាប ជក់ខ្យល់ ទៅឯអាកាសដោយកម្លាំងស្លាប ជក់ខ្យល់ ឧទាហរណ៍ ចាបហើរ ចាបហើរ អត្ថន័យមួយទៀត ខ្យល់ខ្ចាយទៅ ខ្យល់ខ្ចាយទៅ ឧទាហរណ៍ សម្ដីហើរតាមខ្យល់ សម្ដីហើរតាមខ្យល់ ហើរ ហើរ ថ្នាក់ពាក្យជាគុណនាម មានន័យថា ដែលថយ ខ្សោយពណ៌ ដែលថយខ្សោយពណ៌ ឧទាហរណ៍ សំពត់ហើរពណ៌ សំពត់ហើរពណ៌។